នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទជួនច័ន្ទវុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ9កើតខែបុស្ឆ្នាំវកអតសៈពុទ្ធសករាជ2560ដែលត្រូវនឹងថ្ងៃទី5ខែកុម្ភៈគ្រិស្តសករាជ2017ជាដំបូងនេះខ្ញុំបាទសូមជូនព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ គណៈបកប្រជាជនកម្ពុជាកំពុងប្រមូលហត្ថលេខាពីតំណាងរាស្ត្រដើម្បីធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយលោកកឹមសុខាណែនាំឲ្យសមាជិកផ្តោតលើគោលដៅបកដើម្បីដោះស្រាយបញ្ហាប្រទេសជាតិអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសបន្តស្វែងរកថវិកាជួយគណៈបកក្នុងពេលរៀបចំការបោះឆ្នោត មន្ត្រីមន្ទីរកសិកម្មខេត្តកំពង់ធំនៅមិនទាន់អាចបញ្ជាក់ថាសត្វទាដែលងាប់អស់រាប់ពាន់ក្បាលជាប្រភេទជំងឺផ្ដាសាយបាក់សីឬជាជំងឺអ្វីនៅឡើយទេនិងព័ត៌មានដទៃទៀតជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាលោកនាយនាងជាទីមេត្រីនៅពេលនេះគណៈបកប្រជាជនកម្ពុជាកំពុងប្រមូលហត្ថលេខាតំណាងរាស្ត្រនៃគណៈបកនេះដើម្បីដាក់ទៅសភាសម្រាប់ស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោ
ប្រធានក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិទៀមទាឲ្យគណៈបកកណ្ដាលអំណាចកែច្បាប់នេះធ្វើយ៉ាងណាដើម្បីឲ្យមានប្រយោជន៍ដល់ក្រុមគណៈបកនយោបាយលោកប្រាជ្ញាមានសេចក្តីរាយការណ៍ព័ត៌មាននេះ មានត្រាខ្លះនៃច្បាប់ហួសសម័យដូច្នេះត្រូវធ្វើឲ្យទាន់សភាពការអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអេសានបានដឹងថាក្រុមប្រឹក្សាផ្នែកច្បាប់របស់គណៈបកប្រជាជនកម្ពុជាដែលមានសមាជិកចម្រុះមកពីក្រុមប្រឹក្សាធំនុញគណៈកម្មការទី 6នៃរដ្ឋសភាក្រសួងយុទ្ធសាស្ត្រនិងទីស្តីការគណៈរដ្ឋមន្ត្រីកំពុងពិនិត្យមើលសេចក្តីព្រៀងថ្មីទោះយ៉ាងនេះក្តីលោកសុខអេសានមិនទាន់បានដឹងថាគណៈបកប្រជាជនកម្ពុជាកែប្រែមេត្រាណាខ្លះនៅឡើយទេដោយលោកបញ្ជាក់ថាការធ្វើវិសោធនកម្មនេះ ច្បាប់ស្តីពីគណៈបកនយោបាយដែលមានដល់1.47រូបនៃតំណាងរាស្រ្តនៅក្នុងសភាអាចលើកសំណើស្នើសុំដើម្បីធ្វើវិសោធនកម្មអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអេសាននេះដឹងថាសំណើការច្បាប់គណៈបកនយោបាយនេះគឺគណៈបកប្រជាជនកម្ពុជានិងប្រមូលហត្ថលេខារបស់តំណាងរាស្រ្តពី40ទៅ50រូបបើតាមលោកសុខអេសាន ផែនការនៃដំណើរការធ្វើវិសោធនកម្មច្បាប់នេះមានច្រើនដំណាក់កាលក្រោយពីប្រមូលបានហត្ថលេខារបស់តំណាងរាស្រ្តរួចហើយត្រូវប្រកល់សំណើនោះទៅគណៈអចិន្ត្រៃយ៍សភាហើយគណៈអចិន្ត្រៃយ៍បញ្ជូនទៅគណៈកម្មការជំនាញនៃសភានិងបន្តពីគណៈកម្មការជំនាញត្រួតពិនិត្យរួចហើយត្រូវប្រកល់ត្រឡប់មកគណៈអចិន្ត្រៃយ៍សភាវិញទៅគណៈអចិន្ត្រៃយ៍នៃសភាកំណត់ថ្ងៃប្រជុំសភាដើម្បីអនុម័ត ប្រធានក្រុមតំណាងរាជគណៈបកសង្គ្រោះជាលោកសុនឆៃសម្ដែងការហួសចិត្តចំពោះគម្រោងធ្វើវិសោធនកម្មនេះព្រោះលោកប្រាប់ថាច្បាប់ស្តីពីគណៈបកនយោបាយមិនទាន់បានអនុវត្តឱ្យបានទូលំទូលាយផងស្រាប់តែពេលនេះត្រូវធ្វើវិសោធនកម្មទៀតលោកយល់ថាដើម្បីឱ្យការធ្វើវិសោធនកម្មនេះមានសមត្ថភាពត្រូវកំណត់ហិរញ្ញវត្ថុរបស់គណៈបកនយោបាយក្នុងពេលធ្វើសកម្មភាពឃោសនាឱ្យបានស្មើស្មើគ្នាផ្ទុយពីលោកហ៊ុនសែនលោកសុនឆៃនៅតែយល់
ដែលមានការគ្រប់គ្រងពីសមាជិកគេនោះគឺថាតើតកាពីមានតែសមាជិករបស់គណៈរបស់គេទេឬមានទឹកសម្លាញ់ថាតើគេដាក់ដូរមេបាយ៉ាងណាមិនអាចមានច្បាប់ទៅណាមកមកដាក់ដូរទៅពីគណៈតាមួយគឺជាសមាជិករបស់គេទេណា
លោកសុំឆៃក៏ចង់ឃើញមានការធ្វើវិសោធនកម្មច្បាប់ស្ដីពីច្បាប់បោះឆ្នោតបន្ថែមទៀតដើម្បីហាមប្រាមមិនឲ្យមន្ត្រីយោធាឬមន្ត្រីរបស់រដ្ឋប្រើអំណាចនិងតួនាទីរបស់ខ្លួនទៅឃោសនាគាំទ្រគណៈបញ្ញោបាយ ប្រធានគណៈកម្មាធិការអភិជាក្រិតនិងយុតិធធម្មិកាបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាតានិចវិចលោកសំគុណធីមីមានប្រសាសន៍ថាក្នុងពេលកំពុងមានវិបត្តិនយោបាយដូចនេះមន្ត្រីធ្វើវិសោធនកម្មច្បាប់នយោបាយឡើយព្រោះនឹងដាក់បន្ទុកទៅគណៈបញ្ញោបាយក្រៅរដ្ឋាភិបាលលោកបន្តទៀតថាច្បាប់ស្ដីពីគណៈបញ្ញោបាយសពថ្ងៃអាចប្រើប្រាស់បានដែលមិនទាន់ហួសសម័យនៅឡើយទេ ប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃទី2ខែមករាប្រាប់ទៅក្រុមការងាររបស់លោកគួរតែលុបឈ្មោះគណៈបកនយោបាយណាដែលបញ្ជូនឈ្មោះទៅក្រសួងហាផ្ទៃរួចហើយប៉ុន្តែមិនអាចរកស្នាមមេដៃអ្នកគ្រប់គ្រងបួនពាន់អ្នកក្នុងរយៈពេលកំណត់ ចំណុចមួយទៀតលោកហ៊ុនសែនចង់យកគំរូតាមប្រទេសថៃដោយកំណត់ថាប្រធានគណៈបកនយោបាយណាប្រព្រឹត្តខុសធ្ងន់ធ្ងរត្រូវរំលាយគណៈបកនោះចោលនិងហាមមេដឹកនាំនិងគណៈកម្មាធិការនយោបាយនៃគណៈបកនោះមិនឲ្យធ្វើនយោបាយក្នុងរយៈពេលណាមួយចំណុចមួយទៀតលោកហ៊ុនសែនទាមទារឲ្យលោកឈ្មោះគណៈបកនយោបាយណាដែលទទួលជំនួយពីបរទេសប៉ុន្តែបើជំនួយពីពលរដ្ឋខ្មែរនៅក្រៅប្រទេសអនុញ្ញាតឲ្យទទួលយកបាន ចំណុចរសើបមួយទៀតដែលលោកហ៊ុនសែនតែងតែនិយាយដដែលៗគឺហាមមិនឲ្យអ្នកមានទោសធ្វើជាប្រធាននិងជាអនុប្រធានគណៈបកនយោបាយចំណែកលោកសំរងស៊ីហៅអាយ៉ាបតចុងក្រោយរបស់លោកហ៊ុនសែនបែបនេះថាព្រោះលោកហ៊ុនសែនភ័យស្លន់ស្លោខ្លាចចាញ់ឆ្នោតខ្ញុំប្រាជ្ញាអសីសេរីភ្នំពេញ បាទលោកនេនស្ដាប់ជាទីមេត្រីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិណែនាំមន្ត្រីនិងសមាជិកគណៈបកនេះឲ្យផ្ដោតលើគោលដៅគណៈបកដើម្បីឈានទៅដោះស្រាយបញ្ហាជាតិនិងបញ្ហារបស់ប្រជាពលរដ្ឋ នេះគឺជាការអំពាវនាវថ្មីទៀតរបស់លោកកឹមសុខាបន្ទាប់ពីលោកបានណែនាំឲ្យមន្ត្រីនិងសមាជិកគណៈបកប្រឆាំងប្រែក្លាយការឈឺចាប់ដើម្បីជោគជ័យដែលសំដៅដល់ការឈឺចាប់ចំពោះភាពអយុត្តិធម៌ទាំងឡាយដែលកើតមានឡើងចំពោះគណៈបកនេះលោកកឹមសុខាបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីព្រឹកថ្ងៃទី4ខែកុម្ភៈនៅពេលដែលលោកទៅជួបសមាជិកបកនៅខេត្តកំពង់ស្ពឺ ថាការធ្វើនយោបាយគឺដើម្បីស្វែងរកដំណោះស្រាយបញ្ហាសង្គមបញ្ហាប្រទេសជាតិពិសេសបញ្ហារបស់ពលរដ្ឋលោកកឹមសុខាសរសេរបន្តទៀតថាបើអ្នកនយោបាយគិតតែពីបង្កបញ្ហាធ្វើឲ្យអ្នកដទៃជាពិសេសពលរដ្ឋឈឺចាប់និងភ័យខ្លាចដោយសារតែចង់ឈ្នះគ្នាគុំគួនសងសឹកគ្នានោះមិនត្រឹមតែមិនបានបង្កើតសេចក្តីសុខឲ្យអ្នកដទៃទេថែមទាំងធ្វើឲ្យចិត្តខ្លួនឯងមិនបានសុខដែរ ការលើកឡើងនេះគឺស្របពេលមានព័ត៌មានផ្សព្វផ្សាយតាមបណ្ដាញសង្គមFacebookពីសារសម្លេងឆ្លើយឆ្លងគ្នានិងបញ្ហាផ្ទាល់ខ្លួនដែលគេចោទថាជារបស់មន្ត្រីសំខាន់សំខាន់នៃគណៈបកប្រឆាំងនិងក្រោយពេលដែលរដ្ឋសភាសម្រេចលុបចោលដំណែងតំណាងមតិភេតិចនិងភាកច្រើននៅក្នុងសភាលើពីនេះគណៈបកកណ្ដាលអំណាចក៏មានគម្រោងបង្កើតច្បាប់មិនឲ្យអ្នកជាប់ទោសធ្វើជាប្រធានបកនិងធ្វើវិសោធនកម្មច្បាប់ដែលអាចឈានទៅដល់រំលាយគណៈបក
ដែលមានការចូលរួមពីសំណាក់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសបានតាក់ទាញសមាជិកអ្នកគាំទ្រគណៈបកនេះបន្ថែមទៀតនៅក្រៅប្រទេសអ្នកគាំទ្រគណៈបកនេះនៅក្រុងស៊ីដនីនៃប្រទេសអូស្ត្រាលីនៅថ្ងៃអាទិត្យទី5កុម្ភៈនេះរួមគ្នាធ្វើពិធីបុណ្យផ្កាប្រាក់យ៉ាងធំមួយដើម្បីប្រមូលបច្ច័យផ្ដល់ឲ្យគណៈបកសង្គ្រោះជាតិក្នុងការត្រៀមរៀបចំការបោះឆ្នោតឃុំសង្កាត់ខាងមុខនេះអ្នករៀបចំពិធីបុ
ក្នុងការផ្ដួចផ្ដើមពិធីបុណ្យនេះអ្នកស្រីសចន្ទុលជាអ្នកផ្ដួចផ្ដើមពិធីបុណ្យផ្កានេះមួយរូបនិងជាសមាជិកគណៈកម្មាធិការសកម្មនៃគណៈបក្សសង្គ្រោះជាតិនៅក្រុងស៊ីដនីអ្នកស្រីធ្លាប់ត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ដាក់ពន្ធនាគារជិត 2 ឆ្នាំកាលពីដើមទស្សវត្សឆ្នាំ80ពីបទចូលរួមជាមួយចលនាប្រឆាំងនឹងការគ្រប់គ្រងរបស់វៀតណាមអ្នកស្រីមានប្រសាសន៍ថាតាំងតពីអ្នកស្រីបានចេញពីពន្ធនាគារហើយបានភៀសខ្លួនមកតាំងលំនៅនៅប្រទេសអូស្ត្រាលីអ្នកស្រីតែងទៅចូលរួមក្នុងសកម្មភាពរបស់គណៈបកប្រឆាំងជានិច្ចត្បិតអ្នកស្រីជឿថាទោះជាគណៈបកប្រឆាំងនៅមិនទាន់បានកាន់អំណាចក៏ដោយក៏អាចជួយទប់កុំឲ្យគណៈបកកាន់អំណាចជិះសេះលែងដៃបានដែរទប់ស្កាត់បានខ្លះហ
hay à lời dương cam đo tờ ha sập thẹm tờ hỏi đường ấy đặt nhom mình chui thai tiếp nhom chui là hốt tôi tại nhom thai nhom thư ấy lên cao
ចំពោះសកម្មភាពរៃអង្គការប្រាក់ក្នុងការជួយឧបត្ថម្ភដល់គណៈបកសង្គ្រោះជាតិវិញអ្នកស្រីបន្តថានៅពេលដែលស្ថានភាពនយោបាយនៅក្នុងប្រទេសកាន់តែតានតឹងពលរដ្ឋខ្មែរនៅក្រៅប្រទេសកាន់តែមានទឹកចិត្តមោះមុតក្នុងការជួយជ្រោមជ្រែងក្នុងបុព្វហេតុជាតិបន្ថែមទៀត នៅក្នុងប្រទេសអូស្ត្រាលីនេះប្រជាជនខ្មែរអូស្ត្រាលីច្រើនគាត់ចាំតែជួយរហូតតាំងពីដើមមកឲ្យតែពេលណាដែលចាប់ដើមពួកក្រុមខ្ញុំចាប់ដើមធ្វើបន់ឬក៏ធ្វើត្រីអង្គាសពេលណាក៏ដោយគឺគាត់គ្រប់គ្រងទឹកចិត្តរបស់គាត់ស្រឡាញ់ជាតិស្មើស្មើគ្នាជាមួយពួកខ្ញុំមិនមែនថាពួកខ្ញុំនឹងសកម្មតែម្នាក់ឯងធ្វើការនោះទេអង្គបងមានពជាជនយើងនឹងឲ្យគាត់ជួយគ្រប់គ្រងទាំងកម្លាំងចិត្តកម្លាំងកាយហើយអស់ប
ហើយលោកបានបញ្ជាក់ថាលោកមិនដែលប្រួយបារម្ភថាថាវិការដែលក្រុមលោកជួយប្រម៉ែប្រមូលទៅជួយដល់គណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសនោះត្រូវបានយកទៅចាយវាយខុសទិសដៅនោះទេត្បិតលោកតែងទទួលបានមកវិញ នៅរបាយការណ៍ចំនួនចំណាយយ៉ាងគុតមុតការសង្កេតរបស់ខ្ញុំនឹងពលរដ្ឋទូទៅនៅក្នុងនៅក្រៅប្រទេសយើងនឹងគាត់មិនស្ដាប់អារម្មណ៍ឬអនុញ្ញាតទេបងពីព្រោះទី1ខ្លួនគាត់ផ្ទាល់គាត់បានចុះទៅរកទីក្រុងភ្នំពេញហើយគាត់បានដឹងអំពីទីស្នាក់ការនឹងអីអ្នកដែលចាត់ចែងលុយចាត់ចែងប្រមាណនៅទីក្រុងភ្នំពេញហ្នឹងគាត់យកទៅចាត់ចែងតាមវិធីណាវិធីណាគាត់បានយល់ដល់ខ្លួនគាត់ទី2គេតែយើងផ្ដល់ទៅហ្នឹងម
ទៅគុំធុំសង្កាត់ហ្នឹងក៏គាត់បានដឹងដែរគឺគាត់បង្ហាញជារបាយការណ៍មកថាអ្នកលុយហ្នឹងគាត់ចាត់ចែងទៅទីនេះទីនេះចំនួនប៉ុណ្ណេះប៉ុណ្ណេះមានលើកថាមានអាការចំណោះចំណាយច្បាស់ក៏បាត់គាត់មិនថាអ្នកមានវ័យចំណាស់ទេដែលចាប់អារម្មណ៍ពីស្ថានភាពស្រុកទេពីនីសមុទ្រយុវជនស្រុកក៏ក្រោយដែលភ្នាក់ច្រើនចម្រើនវ័យនៅក្រៅប្រទេសក៏មានឆន្ទៈចូលរួមជាមួយនឹងឪពុកម្ដាយរបស់គេដែរ យុវតីមើលរូបឈ្មោះណាលីនមានប្រសាសន៍ថាក្រៅតែពីមានលំអានពីចាស់ទុំការចូលរួមរបស់នាងជាមួយគណៈបកសង្គ្រោះជាតិក៏បានមកពីការបានឃើញការហ៊ានលើបតតាំងដើម្បីការពារព្រំដែនយុតិធធម៌សង្គមនិងសិទ្ធិសេរីភាពពីសំណាក់យុវជននៅក្នុងប្រទេសខ្ញុំគិតថាឥឡូវប្រជាជនខ្មែរហើយនឹងយុវជននៅស្រុកខ្មែរគាត់នឹងខ្លួនច្រើនគាត់នឹងខ្លួនច្រើនជាងការដែលយើងរស់នៅពីមុន ការបំពេញគាត់ដឹងដែរដូចគ្នាមិនមែនថាគាត់មិនដឹងទេប៉ុន្តែគាត់មិនហ៊ានបញ្ចេញយោបល់ប៉ុន្តែឥឡូវគាត់ហ៊ានបញ្ចេញយោបល់ហ៊ានបញ្ចេញគំនិតដែលខ្លួនឯងហ៊ានធ្វើអ្វីដែលខ្លួនឯងគាត់ហ៊ានខ្ញុំក៏ហ៊ានខ្ញុំក៏ជាខ្មែរអានេះពិធីបុណ្យផ្កាប្រាក់របស់គណៈបកសង្គ្រោះជាតិនៅក្រុងស៊ីដនីប្រទេសអូស្ត្រាលីនាថ្ងៃអាទិត្យនេះក៏មានការចូលរួមជាអធិបតីពីសំណាក់មន្ត្រីជាន់ខ្ពស់និង
ជាសេចក្តីថ្លែងការណ៍របស់ក្រសួងសុខាភិបាលខេត្តសៀមរាបនៅថ្ងៃនេះមន្ត្រីមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅខេត្តកំពង់ធំកំពុងរងចាំលទ្ធផលដែលបានបញ្ជូនទៅស្ថាប័នជំនាញដើម្បីពិនិត្យសំណាក់សត្វទាងាប់រាប់ពាន់ក្បាលកាលពីខែមករាបញ្ហានេះពួកគេនឹងមិនទាន់បញ្ជាក់បានថាតើសត្វទាដែលងាប់នោះមានជំងឺអ្វីឬមានផ្ទុកមេរោគប្រភេទអ្វីនៅឡើយទេការលើកឡើងបែបនេះក្រោយពីមានព័ត៌មានលេចឮថានៅខេត្តកំពង
សុខប្រសើរមានសេចក្តីរាយការណ៍ព័ត៌មាននេះ មន្ត្រីមន្ទីរកសិកម្មខេត្តកំពង់ធំបញ្ជាក់ថាក្រោយពេលដែលសត្វទារបស់កសិករមួយគ្រួសារនៅឃុំត្រៀស្រុកស្ទងងាប់កាលពីខែមករាមន្ត្រីជំនាញបានបញ្ជូនសំណាក់ឬវត្ថុតាងមួយចំនួនទៅស្ថាប័នជំនាញរបស់ក្រសួងកសិកម្មនិងខាងក្រសួងសុខាភិបាលចំនួន2ដងប៉ុន្តែមិនទាន់បានលទ្ធផលត្រឡប់មកវិញថាជាប្រភេទជំងឺអ្វីនោះទេ ប្រធានការិយាល័យនៃផលិតកម្មនិងបសុព្យាបាលនៃមន្ទីរកសិកម្មខេត្តកំពង់ធំ លោកច័ន្ទបញ្ញវ័នមានប្រសាសន៍នៅថ្ងៃទី4កុម្ភៈថាខាងមន្ត្រីកសិកម្មខេត្តកំពង់តាមដានលើបញ្ហានេះនិងរងចាំលទ្ធផលចេញពីស្ថាប័នជំនាញនៃក្រសួងកសិកម្មជាមុនសិនទើបអាចបញ្ជាក់បានថាសត្វទាដែលងាប់គឺបណ្ដាលមកពីមូលហេតុអ្វីនិងមានជំងឺអ្វី តែរហូតដល់ពេលនេះខាងខ្ញុំខាងជំនុំធំមិនទាន់ហ៊ានប្រកាសថាជាជំងឿអ្វីនៅឡើយទេព្រោះនៅស្វ័យរៀងគេហ៊ានប្រកាសគឺដោយសារគេមានគេយោងទៅនឹងសេចក្តីប្រកាសរបស់ឯកឧត្តមរដ្ឋមន្ត្រីសួងកសិកម្មរដ្ឋបាលនិងនេសាទមន្ត្រីមន្ទីរកសិកម្មនៅដែរបញ្ជាក់ថាសត្វទារបស់កសិករមួយគ្រួសារនៅឃុំត្រៀចាប់ផ្ដើមងាប់កាលពីយប់ថ្ងៃទី12មករាដល់ថ្ងៃទី14មករាមានចំនួនជិត3000ក្បាល
ក្រោយពេលទៀងងាប់បានមួយយប់មន្ត្រីជំនាញចុះពិនិត្យលើបញ្ហានេះដោយសហការជាមួយអាជ្ញាធរពាក់ព័ន្ធនិងម្ចាស់ទៀងគឺលោកថៃថាឲ្យមន្ត្រីជំនាញក៏បានចាប់វិធានការនឹងណែនាំដល់កសិកររូបនេះនិងអ្នកភូមិផ្សេងទៀតតាមរយៈបច្ចេកទេសមួយចំនួនលោកថាករណីនេះមិនបណ្ដាលឲ្យពលរដ្ឋណាម្នាក់មានបញ្ហានោះទេ ការមិនអោយយកសត្វនឹងតបរពោឬក៏យកទៅធ្វើការលក់ចែកហើយយើងក៏បានហាមគាត់មិនអោយនឹងទានឹងចេញពីវាលទួលបូនទេគឺយើងទុកលទ្ធភាពឲ្យគាត់តែត្រឹមប្រាំដោយម៉ែ4ចុងទេអញ្ចឹងយើងធ្វើការបំបីសត្វគឺសត្វតែជាចេញពីសត្វតែឈឺត្បិតតែមានការបំបីសត្វទាឈឺនឹងទាដែរមិនមានជំងឺចេញពីគ្នាក៏ដោយប៉ុន្តែក្រោយមកទារបស់កសិកររូបនោះបានងាប់ជាបន្តបន្តរហូតអស់ទាំងស្រុងតែម្ដង កូនប្រុសម្ចាស់ទាម្នាក់គឺលោកថាធាដែលជាអ្នកខ្វៀលទារាល់ថ្ងៃបញ្ជាក់ថាទារបស់គ្រួសារលោកគឺសរុបមានចំនួន 6,000 ក្បាលលោកសង្កេតឃើញថាអាការៈរបស់ទាមិនស្រួលដូចជាទុនដៃទុនជើងគឺចាប់តាំងពីថ្ងៃទី 3 មករាមកប៉ុន្តែដែលគិតថាជាលក្ខណៈធម្មតារបស់ទារហូតដល់ថ្ងៃទី 12 មករាទារបស់លោកចាប់ផ្ដើមងាប់ជាបន្តបន្តរហូតអស់តែម្ដងលោកសោកស្ដាយពីព្រោះដើមទុនគឺខ្ចីបុល 2 ធនាគារហើយលោកមិនដឹងអំពីមូលហេតុនៃការងា
ព្រោះអីវាមិនមែនងាប់មកលើកទឹកអស់ព្រុសព្រួរងាប់តាមតាវាហាមអូថាតាមមួយថ្ងៃ100មួយថ្ងៃ200មួយថ្ងៃ300ហ្នឹងវាឡើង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 
ដែលបង្ហោះការពីថ្ងៃទី1កុម្ភៈបញ្ជាក់ថានៅដើមឆ្នាំ2017គឺមានការរីករាលដាលឡើងវិញនៃជំងឺផ្ដាសាយបាក់សៃក្នុងខេត្តចំនួន2គឺខេត្តស្វាយរៀងនិងខេត្តកំពង់ធំតែមិនកើតឡើងចំពោះមនុស្សទេស្ថាប័នរដ្ឋាភិបាលអល់ពលរដ្ឋប្រុងប្រយ័ត្នខ្ពស់នឹងគ្រប់ពេលវេលាចំពោះការឆ្លងនៃជំងឺប្រភេទនេះមន្ត្រីយកមន់ឬទាប្រមទាំងបាក់សៃផ្សេងទៀតដែលឈឺឬងាប់មកធ្វើជាអាហារនិងមន្ត្រីយកទៅលក់ដូរបន្ត
chăm. Bộ cơ đã miên rốt sinh nhà khôn cái đài lưu phí chiêng xam sắp rộng bay ông xa xế. Nâng miên rốt sinh nhà có, chư có, đọt đằng hàm hót nâng miên bảo vọt bác bò chỉ môi bạc xây chư rừng ngóp. Nơi khôn ông lông phê bảo phí tháng ngày môn chanh rốt sinh nhà ní. Chắc tục thật chí cả rồi này xong xay trời bình chôn nhạc chừng ngư tơ một đô sắc có phép rứt tơ một tí bét đã chất bầm phót đầm bay phía bà. Lý dụ cơ tham pro dốt nâng chừng ngư chlông mình chạy tha chạp tăng phí chân nam phí bòn pram đo chân nam phí bòn đọc rồi mối. Chừng ngư bắt đá xay bạc xay đại bàn chlông phí sạp bạc xay mộng một nốt miên chừng nôn ha sắp rồi mối cả rồi này. Hãy khăn lúc sạp miên chừng nôn xam sắp rồi mối cả rồi này. Nhông bát sốt sắp rập na à dí xe ráy bị khát cùng phong chàm. សកម្មជនគណៈបកសង្គ្រោះជាតិស្រុកលំផាតខេត្តរតនគិរីចោទប្រកាន់មានរងនគរបាលពោះឃុំជ័យឧត្តមថាមានចេតនាគំរាមកំហែងស្មារតីបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំនៃគណៈបកសង្គ្រោះជាតិចំណែកមន្ត្រីនគរបាលបដិសេធការចោទប្រកាន់នេះលោករដ្ឋាភិបាលមានសេចក្តីរាយការណ៍ព័ត៌មាននេះការចោទប្រកាន់នេះធ្វើឡើងនៅថ្ងៃទី 4 ខែកុម្ភៈមួយថ្ងៃក្រោយពេលដែលមន្ត្រីប៉ូលីសសុំឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិបង្ហាញបញ្ជីឈ្មោះបេក្ខជនឈរឈ្មោះបោះឆ្នោត ក្រុមប្រឹក្សាឃុំដែលទើបបញ្ចប់ធ្វើបញ្ជីឈ្មោះបញ្ជូនទៅថ្នាក់ជាតិអនុប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកលំផាត់លោកស្វិនវែលបញ្ជាក់ថានេះរងនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំបានស្នើសុំបញ្ជីឈ្មោះនោះដើម្បីគេថតបញ្ជូនទៅអធិការប៉ូលីសស្រុកដែលករណីនេះលោកថាជាការរំលោភទៅលើសិទ្ធិសកម្មជនគណៈបកនយោបាយនិងជាការគំរាមកំហែងបេក្ខជនឲ្យភ័យខ្លាចលោកអំពាវនាវសូមឲ្យអាជ្ញាធរមូលដ្
ចូលរួមផ្នែកនយោបាយបានពេញលេញគឺដើម្បីបំបត្តិស្មារតីទាំងឈោឆ្នាំនេះនឹងមានឈ្មោះឈោនឹងវាអត់មានមុនអត់ជាប់ទេស្ទើបដំណគណៈកម្មការប្រតិបត្តិនៃគណៈបកសង្គ្រោះជាតិទើបបញ្ចប់ធ្វើបញ្ជីឈ្មោះបេក្ខជនរបស់ខ្លួនដើម្បីបញ្ជូនបញ្ជីឈ្មោះនេះទៅឲ្យគណៈបកស្នាក់ជាតិសម្រាប់នឹងបញ្ជូនបញ្ជីឈ្មោះបេក្ខជននេះទៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតកជបពិនិត្យចុះបញ្ជីបេក្ខជនឈោឈ្មោះព
ដែលមានសនាការនៅក្នុងឃុំតាមការណែនាំរបស់អធិការប៉ូលីសស្រុក
លោកថាការចាប់ប្រកាន់របស់សកម្មជនគណៈបកសង្គ្រោះជាតិគ្មានហេតុផលត្រឹមត្រូវពីព្រោះលោកបានពោលពាក្យស្នើសុំក្នុងនាមប្រជាប្រដ្ឋរបស់នៅភូមិឃុំជាមួយគ្នាខាងឆ្នោតសក់ខ្ញុំអរសំស្រងណាបើគាត់ថាអត់មានខ្ញុំគាត់បង្ខំដែរណាគាត់ក៏ធ្វើការខាងនោះខ្ញុំក៏ធ្វើការខាងមកដាច់ព្រីពោះយើងគណៈបកប្រជាជនកម្ពុជាបានឆ្នះឆ្នោតការពីយុទ្ធនាការបោះឆ្នោតក្រុមប្រសាឃុំជាដំអាណត្តិ4ដែលមានសមាជិកប្រាំរូបគ្រ
ខាងរៀបចំការបោះឆ្នោតខេត្តរតនគិរី លោកប៉ែនជុនលីបញ្ជាក់ថាបញ្ជីឈ្មោះបេក្ខជនរបស់គណៈបកនយោបាយគឺជាបញ្ហាផ្ទៃក្នុងរបស់គណៈបកនានាដែលគ្រោងដាក់បញ្ជីឈ្មោះចូលរួមការបោះឆ្នោតលោកថាជាសិទ្ធិសម្រេចរបស់សមីមន្ត្រីគណៈបកប្រសិនមានការស្នើសុំបញ្ជីឈ្មោះបេក្ខជនពីអាជ្ញាធរមូលដ្ឋាន ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ5នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017គណៈកម្មការជាតិរៀបចំការបោះឆ្នោតកំណត់ឲ្យគណៈបកនយោបាយនានាដាក់បញ្ជីឈ្មោះបេក្ខជនរបស់ខ្លួនចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមីនាឆ្នាំ2017ខ្ញុំ រដ្ឋាភិបាលអាស៊ីសេរីរាជការពិខេតរតនគិរីអាស៊ីសេរីទីស្តីការគណៈរដ្ឋមន្ត្រីបានបើកផ្លូវឲ្យក្រសួងរាយនឹងធម្មពលចុះកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនរ៉ូយ៉ាល់ក្រុបរបស់លោកអង្គការគិតមេងរៀបចំគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅលើទួលមេដងទន្លេមេគង្គកាលពីពេលថ្មីៗនេះ អង្គការមិនមែនរដ្ឋាភិបាលធ្វើកិច្ចការលើវិស័យបរិស្ថានបង្ហាញកង្វល់ចំពោះគម្រោងថ្មីទៀតនេះថានឹងធ្វើឲ្យអ្នកនៅក្រោមខ្សែទឹកត្រូវរងផលប៉ះពាល់ពីការសាងសង់ទំនប់វារីអគ្គិសនីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះរបស់លោកម៉មនីរត្ន គម្រោងទំនប់វារីអគ្គិសនីនៅផ្នែកខាងលើនៃដងទន្លេមេគង្គដែលក្រុមហ៊ុនរយ៉ាល់គ្រុបរបស់លោកគិតមេតាំងសងនេះត្រូវបានអង្គការមិនមែនរដ្ឋាភិបាលផ្នែកបរិស្ថានមើលឃើញថា ក្រោយពីទំនប់នេះស្ថាបនារួចនឹងធ្វើមច្ឆាជាតិទឹកនឹងជីវៈចម្រុះត្របាត់បង់នឹងខូចខាតជីពិសេសនឹងធ្វើរបបទឹកភ្លៀងឡើងទៀងទាត់ថែមទៀតផងប្រធានកម្មាធិការបរិស្ថាននៃវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum លោកខុកមីហូនបង្ហាញក្តីកង្វល់ថាគម្រោងទំនប់វារីអគ្គិសនីនេះជាការបង្កការលំបាកបន្ថែមទៀតដល់ពលរដ្ឋដែលរស់នៅក្រោមខ្សែទឹកក្រោយសាងសង់រួច លោកបន្តថាផលប៉ះពាល់នេះមិនត្រឹមតែធ្វើឲ្យបាត់បង់ត្រីនិងជីវៈចម្រុះនៅក្នុងអាងនៃទន្លេមេគង្គប៉ុណ្ណោះទេបញ្ហានេះនឹងបង្កនាំឲ្យមានគ្រោះធម្មជាតិថែមទៀតផងមានបង្កបញ្ហាជាច្រើនទាក់ទងទៅនឹងធនធានជលផលជីវៈចម្រុះហើយនឹងលំហូរទឹកជាពិសេសប្រទេសកម្ពុជាយើងដែលពឹងផ្អែកត្រឹមតែទឹកក្នុងដែលយើងដឹងថាប្រជាជនរាប់សិបលាននាក់ហ្នឹងគឺពឹងផ្អែកទៅលើបឹងទន្លេសាបហើយនឹងធនធានទឹកដើម្បីយកមកអ
ទីស្តីការគណៈរដ្ឋមន្ត្រីបានចេញលិខិតអនុញ្ញាតជាផ្លូវការរួចហើយដែលបើកផ្លូវឲ្យក្រសួងរាយនឹងធម្មពលរួមទាំងភីគីពាក់ព័ន្ធក្នុងនោះមានក្រុមហ៊ុនរយ៉ាល់គ្រុបរបស់លោកអង្គការគិតមេងផងត្រូវសិក្សាពីហេតុផលប៉ះពាល់នៃបរិស្ថានជាមុនមុននឹងចាប់ផ្ដើមសាងសង់ តាមគម្រោងក្រុមហ៊ុនរយ៉ាល់គ្រុបរបស់លោកកិតមេនេះនឹងសាងសង់ទំនប់វារីអគ្គិសនីនៅផ្នែកខាងលើនៃទួលដងទន្លេមេគង្គក្រោយបញ្ចប់ការសិក្សារួចរាល់អាស៊ីសេរីពុំអាចសុំការបំភ្លឺបន្ថែមជុំវិញរឿងនេះពីមន្ត្រីនាំពាក្យនៃក្រសួងរាយនឹងធម្មពលបានទេនៅថ្ងៃទី4កុម្ភៈកាលពីដើមខែមករាឆ្នាំ2017លោកខុនតានបានបង្ហាញការគាំទ្រយ៉ាងពេញទំហឹងដល់ប្រទេសឡាវ ដែលសាងសង់ទំនប់វារីអគ្គិសនីដនតហុងដែលមានការរីកគុណដល់ជំរងចម្រាស់ពីក្រុមអ្នកការពារបរិស្ថានក្រុមអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការលើផ្នែកអភិរក្សបរិស្ថានយល់ឃើញថាជំហររបស់លោកខុនសែនដែលគ្រប់គ្រងឡាវឲ្យសាងសង់ទំនប់វារីអគ្គិសនីដនតហុងនេះហើយអាចជាមូលហេតុដែលជួយបើកផ្លូវឲ្យក្រុមហ៊ុនរយ៉ាល់គ្រុបរបស់លោកកិតមេងចាប់ផ្ដើមគម្រោងវារីអគ្គិសនីនៅផ្នែកខាងលើនៃទួលទន្លេមេគង្គនេះដែរ បាទទោះជាបែបណាមន្ត្រីនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកមែនគង់បដិសេធថាលោកពំបានទទួលព័ត៌មានលម្អិតអំពីគម្រោងនៃការសាងសង់ទំនប់វារីអគ្គិសនីនេះនៅឡើយទេលោកបន្តថាមកដល់ពេលនេះលោកបានដឹងត្រឹមតែគម្រោងនៃទីស្តីការគណៈរដ្ឋមន្ត្រីបានបើកភ្លើងខៀវរួចរាល់ហើយប៉ុណ្ណោះលោកខុកមីហុនដែលជាប្រធានកម្មវិធីបរិស្ថាននៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្តីពីកម្ពុជាយល់ឃើញថាបើទោះជាមានការសិក្សាពីរបាយការណ៍ហេត
ក៏គម្រោងវិនិយោគទំនប់វារីអគ្គិសនីនេះជាមិនផុតពីបញ្ហាប្រឈមនៅតាមដងទន្លេមេគង្គខ្សែទឹកផ្នែកខាងក្រោមឡើយខ្ញុំមមនីរ័ត្នអាស៊ីសេរីភ្នំពេញ លោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗពីកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ លោកនាយកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកនាយនឹងបានស្ដាប់សេចក្ដីរាយការណ៍អំពីការស្វែងរកយុត្តិធម៌ដល់ស្ត្រីរងគ្រោះផ្លូវភេទប៉ែនសុគន្ធាប្រធិជាចាប៉ីដងវែងដងហើយរកការគាំទ្រពីពលរដ្ឋចំពោះសិល្បៈចាប៉ីដងវែងពលរដ្ឋនៅស្រុកកោះសុទិនខេត្តកំពង់ចាមបារម្ភខ្លាចបាត់បង់មុខរបរដំបានហូលផាមួងដោយសារតម្លៃចេះតែធ្លាក់ចុះបាទសូមអញ្ជើញលោកនាយស្ដាប់ការផ្សាយរបស់យើងខ្ញុំជ
សេចក្តីរាយការណ៍ពិស្ដា បាទលោកអ្នកនាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលជាង30សហបានអំពាវនាវដល់ស្ថាប័នពាក់ព័ន្ធឲ្យរកយុត្តិធម៌ដល់ស្ត្រីរោគស៊ីផ្លូវភេទមួយរូបដែលលង់ទឹកស្លាប់នៅពេលដែលក្រុមសន្តិសុខខណ្ឌដូនពេញដេញចាប់ក្រុមរោគស៊ីផ្លូវភេទក្រុមអង្គការទាំងនោះចាត់ទុកថាការបណ្តែតបណ្តោយមនុស្សរោគយុត្តិធម៌សម្រាប់ស្ត្រីរងគ្រោះនឹងមានឥទ្ធិពលមិនល្អដល់សន្តិសុខសុវត្ថិភាពយុត្តិធម៌និងសិទ្ធិរបស់ស្ត
ប្រធានតែនសុគន្ធាដូចតទៅ ក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការងារជាមួយពលរដ្ឋប្រកបការងារងាយរងគ្រោះលើកឡើងថានៅពេលដែលស្ត្រីនៅតែបន្តប្រឈមនឹងការរើសអើងការមាក់ងាយនៅក្នុងសង្គមនិងបណ្ដាលឲ្យមានអំពើហិង្សាធ្ងន់ធ្ងរនិងការគំរាមកំហែងគ្រប់រូបភាពរហូតដល់អ្នករងគ្រោះបាត់បង់ជីវិតក្រុមដដែលនេះបានយកករណីស្លាប់របស់នាងប៉ែនសុគន្ធាហៅស្រីម៉ៅគឺជាករណីជាក់ស្ដែងនៃអំពើហិង្សាលើស្ត្រី នាយកប្រតិបត្តិអង្គការយេនដឺនិងអភិវឌ្ឍដើម្បីកម្ពុជាអ្នកស្រីរស់សុភាពដែលស្ថិតនៅក្នុងចំណោមមន្ត្រីអង្គការសង្គមស៊ីវិលរួមគ្នាចេញលិខិតចំហមានប្រសាសន៍ថាត្បិតតែនាងប៉ែនសុគន្ធាជាស្ត្រីរងស៊ីផ្លូវភេទនាងក៏ត្រូវទទួលបានកិច្ចការពារក្នុងនាមជាស្ត្រីខ្មែរមួយរូបនៅពេលដែលរដ្ឋាភិបាលបានផ្ដល់សច្ចាប័នលើបទដ្ឋានច្បាប់ដែលគាំពារសិទ្ធិស្ត្រីនិងការពារស្ត្រីពីការរើសអើងនានា គ្រប់យ៉ាងដើម្បីគ្រួសារដែលមនុស្សជាច្រើនដែលមិនអាចធ្វើបានដោយគាត់ផងអញ្ចឹងឲ្យសង្គមនឹងត្រូវឲ្យតម្លៃគាត់ទៅលើបញ្ហានឹងបើមិនជាសង្គមនៅរើសអើងគាត់មានន័យថាសង្គមកម្ពុជាមិនគោរពសិទ្ធិមនុស្សហើយក៏មិនស្ទួយសិទ្ធិមនុស្សមានសិទ្ធិស្រីនៅក្នុងលិខិតចំហរបស់ក្រុមអង្គការសង្គមស៊ីវិលដដែលបានស្នើដល់ស្ថាប័នពាក់ព័ន្ធមួយចំនួនក្នុងនោះរួមមានក្រសួងកិច្ចការនារីក្រសួងមហាផ្ទៃសាលារដ្ឋា
ជាមួយនឹងភាគីពាក់ព័ន្ធចាត់វិធានការទៅតាមផ្លូវច្បាប់ដើម្បីរកយុត្តិធម៌ឲ្យជនរងគ្រោះនិងគ្រួសារជាមួយគ្នានេះក៏ស្នើទៅក្រសួងមហាផ្ទៃនិងក្រសួងយុត្តិធម៌ឲ្យអនុវត្តតាមនីតិវិធីដើម្បីលើកកម្ពស់នីតិរដ្ឋនិងលុបបំបាត់នីតិរដ្ឋភាពឬភាពគ្មានទោសពៃរ៍លើពីនេះ ក្រុមអង្គការសង្គមស៊ីវិលបានស្នើដល់ស្ថាប័នរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលពាក់ព័ន្ធនានាឲ្យសហការពង្រឹងបន្ថែមនៅយន្តការនិងបរិយាកាសគាំពារតម្លៃនិងសិទ្ធិស្ត្រីដែលផ្ដល់សេវាផ្លូវច្បាប់សេវាសុខភាពនិងសេវាចាំបាច់មួយចំនួនទៀតក្នុងនេះទប់ស្កាត់និងការពារស្ត្រីពីការរើសអើងមាក់ងាយក្នុងរូបភាពផ្សេងៗចំណែកសំណើទៅសាលារាជធានីភ្នំពេញក្រុមនេះបានស្នើឲ្យបញ្ឈប់ការប្រព្រឹត្តកងសន្តិសុខក្នុងការគំរាមកំហែ
ប្រព័ន្ធសេវាកំសាន្តក្រោមរូបភាពព្រះសាសន្តិសុខសណ្ដាប់ធ្នាប់ឆ្លើយតបនឹងសំណានេះអ្នកនាំពាក្យរដ្ឋបាលសាលារាជធានីភ្នំពេញលោកមេតមីភក្តីមានប្រសាសន៍ថាកន្លងទៅក្រមសន្តិសុខដែលជាប្រជាការពារបានជួយច្រើនទៅដល់ការងាររបស់អាជ្ញាធរនៅតាមខណ្ឌនីមួយៗយើងគិតថាការងារប្រព័ន្ធមួយចំនួន
ធ្វើទាំងយប់ធ្វើទាំងថ្ងៃដោយករណីដែលចោះទៅរៀនសំរាប់នោះនឹងគឺធ្វើទាំងយប់ទៀតណាក៏ប៉ុន្តែយើងគួរតែមានការលើកទឹកចិត្តឬក៏ការដឹងអំពីទុកលំបាករបស់ខាងកងកម្លាំងសិកាពីឬក៏សន្តិសុខរបស់ខាងហ្នឹងវាមិនមែនបច្ច័យទៅវិញថាយើងត្រូវតែប្រឈប់គាត់កុំឲ្យចោះទៅក្រាបចោះទៅអីណាអ្នករស់ទីលើភេទអីតាមផ្លូវតាមអីទេក៏ប៉ុន្តែពួកគាត់ត្រូវតែទទួលស្គាល់ឬក៏យើងត្រូវទទួលស្គាល់ថារបររស់ទីបោកដៃ
ក្រុមសន្តិសុខសាលាខណ្ឌដូនពេញកាលពីយប់ថ្ងៃទី1ខែមករាបានលែងចាប់ស្ត្រីរកស៊ីផ្លូវភេទដែលក្នុងនោះមានស្ត្រីរកស៊ីផ្លូវភេទម្នាក់គឺនាងប៉ែនសុគន្ធាបានធ្លាក់ទឹកនៅម្ដុំចំណត់ទូកទេសចរហើយនាងបានលងទឹកស្លាប់ដោយសាររបស់នាងត្រូវរកឃើញនៅពីថ្ងៃបន្ទាប់ អ្នកនាំពាក្យរដ្ឋបាលសាលារាជធានីភ្នំពេញលោកមេតមានភក្តីមានប្រសាសន៍ថាក្រុមសន្តិសុខបានបំពេញតួនាទីរក្សាសណ្ដាប់ធ្នាប់តាមធម្មតាពុំមានអ្វីប្លែកទេលោកបន្តថាករណីនេះគឺស្ថិតនៅក្នុងការស៊ើបអង្កេតរបស់អាជ្ញាធរនៅឡើយមានន័យថាយើងអាចចោទប្រកាន់ថាងណាឬក៏រុញទៅខាងសន្តិសុខស្ដាប់នៅខណ្ឌនឹងជាអ្នកទទួលត្រូវការទេដោយសារតែរឿងនោះនៅក្នុងដំណាក់កាលដែលគេនគរបាលគាត់នៅធ្វើអង្កេតពលវិមានករណីនោះស្លាប់ណ
ប្រមូលបានរីដែលរត់ទៅទេហ្នឹងប្រហែលអ្នករបស់ជាពូកម្មអ្នកដែរក៏មិនតែក្នុងពេលដែលប្រមូលរួចគាត់ហ្នឹងគាត់រត់គាត់រត់ទៅតាមដោយថាគាត់ព្យាយាមនឹងមិនឲ្យយើងនេះណាលហូតទៅដល់រត់ទៅដល់កន្លែងលងឹតកន្លែងបាយតាយហ្នឹងអស់តែសំសក់យើងហ្នឹងមិនបានទាំងទៅតាមទៀត ហើយក៏មិនបានដឹងថាមានករណីជួបឧបតវហេតុរហូតដល់បាត់បង់ជីវិតនឹងរហូតទៅដល់ស្អែកឡើយនឹងទើបទទួលបានព័ត៌មានដូចគ្នាអ្នកដំណើររាជគណៈបកសង្គ្រោះជាតិចំនួន6ឲ្យស្វែងរកយុត្តិធម៌ដល់នាងប៉ែនសកុនធាក្នុងនោះរួមមានក្រសួងមហាផ្ទៃក្រសួងយុត្តិធម៌និងក្រសួងកិច្ចការនារីប្រធានរដ្ឋសភាលោកហេសំរិន កាលពីថ្ងៃទី21ខែមករាបានចាក់បញ្ជូនលិខិតនោះទៅក្រសួងទាំង3នោះរួចរាល់ហើយដែរក្នុងលិខិតទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រុមអ្នកដំណាងរាជស្នាសូមឲ្យបង្កើតគណៈកម្មការអភិជាក្រិតដើម្បីរកយុត្តិធម៌ដល់ស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធាក្នុងលិខិតមួយទៀតស្នើទៅរដ្ឋមន្ត្រីក្រសួងយុត្តិធម៌អន្តរាគមន៍ទៅអាយកាអមតឡាដំងរាជធានីភ្នំពេញឲ្យមានការកសាងសំណុំរឿងដែលអាចឈានទៅចោតប្រកាន់ក្
ក្នុងករណីនេះនឹងស្នើទៅក្រសួងមហាផ្ទៃឲ្យបកស្រាយពីតួនាទីនិងភារកិច្ចរបស់ក្រមសន្តិសុខ ឆ្លើយតបនឹងលិខិតនេះមន្ត្រីនាំពាក្យនៃក្រសួងយុតិធម៌បានប្រាប់សារព័ត៌មានក្នុងស្រុកថាបានបញ្ជូនលិខិតនេះបន្តទៅអัยការសាលាដំបងរាជធានីភ្នំពេញឲ្យពិនិត្យសំណុំរឿងនេះហើយអ្នកនាំពាក្យអัยការសាលាដំបងរាជធានីភ្នំពេញលោកលីសុផាន់ណាប្រាប់អាស៊ីសេរីតាមបណ្ដាញទំនាក់ទំនង Telegram នៅរុស្ស៊ីថ្ងៃទី2ខែកុម្ភៈថាស្ថាប័នលោកកំពុងពិនិត្យនិងចាត់ការលើសំណុំឯកសារទាំងនេះហើយ ចំណែកមន្ត្រីនៃក្រសួងកិច្ចការនារីក៏ធ្លាប់បញ្ជាក់ថាក្រសួងមិនបានមើលរំលងករណីនេះដែររីឯអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថារដ្ឋមន្ត្រីគឺលោកសខេងបានដាក់បទបញ្ជាដល់អគ្គស្នងការនគរបាលជាតិឲ្យស្រាវជ្រាវករណីនេះដើម្បីជួនដំណឹងត្រឡប់ទៅរដ្ឋសភាវិញប៉ុន្តែក៏រង់ចាំជំរាបជូនថាលោកស្នងច្បាប់ពុំបន្ទាន់និងជំទាវទីពុំមានបកការណាមួយដែលចែងថារដ្ឋមន្ត្រីមហាផ្ទៃ មានចិត្តបកកើតក្តាកម្មការឯករាជ្យដើម្បីធ្វើការស៊ើបអង្កេតកម្មីមុនដាក់ពីរឿងកម្មីរដ្ឋមន្ត្រីគឺសម្បត្តិរបស់ហ្នឹងបើសពមានចែងទៅយើងតើបានទៅស្បាត់ពេចកូបាលហើយជាសម្បត្តិយុតិធម៌ប៉ុណ្ណឹងដែលមានសពពេចកាងនេះគឺការស៊ើបអង្កេតហ្នឹងទាំងក្រុមអង្ការសង្គមស៊ីវិលនិងអ្នកតំណាងរាជគណៈបកប្រឆាំងរំពឹងថាក្រសួងពាក់ព័ន្ធនិងស្វែងរកយុតិធម៌ជូនញៀងប៉ែនសុគន្ធា នាយកប្រតិបត្តិនៃអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាអ្នកស្រីរស់សុភាពលើកឡើងថាចំណុចសំខាន់ដែលអ្នកស្រីចង់ឃើញគឺអាជ្ញាធរពាក់ព័ន្ធមានការស៊ើបអង្កេតនិងផ្តល់ព័ត៌មានពិតដល់សាធារណជននិងក្រុមគ្រួសាររបស់នាងប៉ែនសុគន្ធាយើងគួរតែបើកការស៊ើបអង្កេតទៅដើម្បីឲ្យមានលក្ខណៈច្បាស់លាស់ហើយនឹងយុត្តិធម៌ដើម្បីឲ្យសង្គមមានមូលដ្ឋានដែរតុលាក្រមគាត់ធ្វើអីគាត់មានយុត្តិធម៌ហើយបើសិនជាគាត់ អាងទៅតាមពាក្យសម្ដីរបស់សម្ដាប់ធ្នាប់ហើយនឹងអ្វីដែលគាត់ទទួលបានតែម្ខាងវាអត់ទាន់គ្រប់គ្រាន់សម្រាប់ឲ្យប្រជាពលរដ្ឋហ្នឹងគាត់អស់ចិត្ត
ស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធីហៅស្រីម៉ៅបានលងទឹកស្លាប់កាលពីយប់ថ្ងៃទី1ខែមករាបន្ទាប់ពីនាងបានរត់គេចចេញពីក្រុមសន្តិសុខខណ្ឌដូនពេញដែលដេញចាប់ក្រុមស្ត្រីរកស៊ីផ្លូវភេទក្នុងបំណងរក្សាសណ្ដាប់ធ្នាប់សាធារណៈម្ដងសួនច្បារខាងក្រោយក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានៅពេលនោះនាងប៉ែនសុគន្ធីបានរត់ទឹកដួលបោកបន្ទូកទេសចរហើយធ្លាក់ទៅក្នុងទឹកទន្លេសាប អ្នកនៅកន្លែងកើតហេតុលើកឡើងថាសន្តិសុខបានហាមប្រាមមិនឲ្យមានអ្នកជួយនាងប៉ែនសុគន្ធីឡើយសពរបស់នាងត្រូវគេរកឃើញនៅមិនឆ្ងាយប៉ុន្មានពីស្ពានច្បារអំពើកាលពីថ្ងៃទី3ខែមករាសុគន្ធាបានបន្សល់ទុកកូនប្រុសពិការមានអាយុ6ឆ្នាំម្នាក់នាងខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញ แต่บังใบกระบาลรวยเรื่องปุ๊กนู่นปรีติตุยกอดปั้นกุยจังเป่าเป่าอภัยกุมพวงจะสมเอาจึงบังกุยจะห้องปุ๊กกุมพวงจะซีซ้อมตุยปะตองเตรียมเสียเลย ប្រតិជាចាប៉ីដងវែងជាច្រើនរូបរួយបរំពីអនាគតនៃសិល្បៈចាប៉ីដងវែងដែលហាក់ត្រូវបានមើលរំលងដោយមហាជនទូទៅពួកគាត់ថ្លែងថាចម្រៀងចាប៉ីដែលធ្លាប់តែដើរតួនាទីយ៉ាងសំខាន់ក្នុងការអប់រំពលរដ្ឋខ្មែរដើម្បីស្វែងរកភាពរីចម្រើននិងប្រកបដោយសិលធម៌ល្អក្នុងសង្គមកាលពីពេលមុននោះពេលនេះត្រូវបានជំនួសដោយចម្រៀងសម័យ ដែលភាកច្រើនបង្ហាញពីមនោសញ្ចេតនាស្នេហាជិះជាងការអប់រំការព្រួយបារម្ភនេះធ្វើឡើងនាឱកាសជួបជុំគ្នាមួយរបស់ព្រឹទ្ធាចារ្យចាប៉ីដងវែងនៅខេត្តតាកែវកាលពីពេលថ្មីៗនេះលោកយ៉ងចន្ទរាសូមជូនសេចក្តីរាយការណ៍ព័ត៌មាននេះជាលើកដំបូងបង្អស់ដែលព្រឹទ្ធាចារ្យចាប៉ីដងវែងមានឈ្មោះបោះសម្លេងនិងឋិតក្នុងឌួងចិត្តពលរដ្ឋខ្មែរវ័យចំណាស់បានមកជួបជុំគ្នារៀបរាប់ពីដំណើរជីវិតរស់នៅរបស់ខ្លួននិងសួ
bật đặc côn mà đai mau men tai nực na nơi sao mai nơi cả thái nam tây trong mà phục mà đo tại vì ở quan là người dân với đặc công rất mấy á công phong ông quỳ nơi lề kề một té cầm nắm sải cứ chia lục ta bật phê rum prà chun đai chia bật chia cho bay đong ven miên với chấm nát chừng kế hai đai miên bật vì sao tràn chừng kế khang cho bay đong ven nơi khang truyền đai đồ bọt lốp công phong ông quỳ nơi lề cầm nát chơi cho ông kề cứ chia nẹt chấm riêng cho bay chừng chạm một rụp tiết cứ bật chia ân sa run chấm này nơi cầm bát công phong sầm ran vô ông rứng nếu chết chân đá cứ chia lục bật vừa rẽ sập lập nét pe đai bọt khmai chia tu tứ thoát khơi lục tam cần chọn tu rụt tu ព្រឹទ្ធាចារ្យទាំង3កំពុងតែជជែកគ្នាពីនេះពីនោះហើយនៅម៉ោង ក្រោយពីសាអាហារថ្ងៃត្រង់ពួកគាត់ចាប់ផ្ដើមសំណេះសំណាលគ្នាហើយក៏ចាប់ផ្ដើមកាន់ចាប៉ីស្រដីជាកាបសាស្ដាប់ដេញដោលគ្នាទៅវិញទៅមកដោយទឹកមុខស្រស់ស្រាយលីឡំទៅនឹងសំណាយរបស់អ្នកស្រុកភូមិដែលកំពុងតែឈរមើលក្រោយពីសាអាហារថ្ងៃត្រង់ពួកគាត់ចាប់ផ្ដើមសំណេះសំណាលគ្នាហើយក៏ចាប់ផ្ដើមកាន់ចាប៉ីស្រដីជាកាបសាស្ដាប់ដេញដោលគ្នាទៅវិញទៅមកដោយទឹកមុខស្រស់ស្រាយលីឡំទៅនឹងសំណាយ
ខ្ញុំនៅព្រៃវែងខាតអើយឪពុកខ្ញុំក៏លោជាងប៉ែតម៉ែបានអាហារបីម៉ាយ៉ាងបាត់បងឯងចង់ដឹងសួរអញ្ចឹងដាក់អញ្ជើញថ្លឹងបានវារឹងខ្លួនស្រាណាស់នៅប្រុសស្រីក្រាប់មើលចុះអស់លោកឆ្លើយមកដូចជាមិនក៏បីម៉ែឲ្យមានគុណដល់ប៉ុណ្ណឹងប្រមាណជាប់គាត់យកតែថ្លឹងដូចលក់ជ្រូកអូស្រីអើយបងឯងកើតមើលតាំងពីភ្នំតាន់បាយ៉ង់ក៏មកបិសាម៉ែឲ្យ
ไม่ช่วยเอาได้สมิญเป้ตำแหน่งได้เลยบางท่านเจ็บได้ยายสมิญเป้บางรุ่นหนึ่งจังได้หรืออาจไปใจยังอ่ะเด้อาจเด้อปลอบมาเอ้ให้นั่งเอาโอนเองใช่เหมือนเจ้าประมาทไปแม่ดังคนเด้อชวนเชี่ยมการเล่าเปรย์แวงดังดังที่เคว้งให้ไม่กลมปรับนั่งละเคย อาลัยจังไปเจ็บไปสู่ซาทำไมทำไมเอาปุ๊บปากอะไรจังฟีเมียนคนไทยตาคนนานาลูกช้างเชียงมาสดับจำเรียงจะไปนี่ประหารชีมันเมียนนานาดังปีชีวิตปัดนึงกระได้บารอมระบบประเทศชาจะไปดองแวงทางในลายผู้คนมันเนี้ยมันเนี้ยมีตกลงบ้าขนมเช็ดหนึ่งกาปรุยบารอมประหะประหารขณีคลาสเมียนจุงือประจำกาย คลาจูปฏิยาปัญหาคว้าขาดชีวเพียบเนื่องคลาเทียบบารอมปีอนาคตในสลับปะจะไปดองแวงทัดขนองสถานอภิเษกเงินเงินภายในมือเหมือนเขินปฏิจจ์อันสรุนทลายถาลูกประชมหนึ่งการลงบ้าขนองชีวเพียบรุ่นเนยประจำทั้งไงโดยสร้างมันมีการเอาปฐมปีสถาบันนาหายการดาวเชียงจะไปก็มันเสกกะกอบโดยมุนติดได้โดยไข่คละลูกตัวตัวบานปีรุ่งมวยรุ่งหรือจุนก้ามันมีเนี่ยจูดซอกแต่มาดอง ประตูใบจิตเตอร์ประชมมกนังปัญหาควาคาชิบเพียบกระไดก่อประเทศชาจะไปได้มกไปแคดไฟเรียงรุมนี้บ้านช่วยบังหัดบังเรียนจะไปดอลซ์จำนวนเชียงมาภายเนี้ยดอยอัดเกิดไหลขนงกระไดสิงคำทาสลปะนี้นึ่งบรรซอลตกจิเกมรดกสำหรับมนุษย์จำนวนกลอย นึกเคยนะจะไปโจลไปแต่กับพรยืนจ่าจะหายจังออกเนื้อว่าสนาจีรัฐบาลช่วยเลิกแต่งตัวเจ้ายืนมันบอกบ้าขนมกาลวกไปแต่จะจำนายประเทศชาเน็ตไปวิ่งมีนประสาทา ลูกปลุยบารอมจุมปูอนาคตในสลับปะจะไปดองแหวงประตูใบเชียจะไปดองแหวงนี้เตระบันดาบรรจุขนมบัญชีไปเตะกับพรว่าปทออารุปไปในเมนูสิจิตกระไดมูลเหตุคือในตรองทางขวากากรมโตรปีมหาชนกับบรรทออโฮโจในสลับปะว่าปทอบอร์เตเนี่ยเลียนจะไปคลักฟาสมัตเพียบนึ่งขวากากาอุปทอมปีสถาบันรอดประเทศชาเนตเป้บัญชาทา จะไปคือจะไปไหนมวยในอัตสัญญาณจิตขมายหายบานโจรมจมในยางสำคัญขนงกาเอาบรมใส่ละท้อพระดอลกระเตะตูมินเปลี่ยนประดายพร้อมแจ้งจีกากำซานสำหรับปวดขมายจะอยู่เย็นนาหมกหายโดยชนในเกาะใบมินกายกจะตกละชมพูกาท่าและซาสัมบัตสลับปันนี้เอาบานคงวง บาเซนเซียมันเอาจะไปบัดบองลูกตาเนี่ยสลับปะตือรอกสมัติเพียบทุนไอ้เลยเอาเกจสลับยืนหอยเนี่ยในทั่วบอลนึกบัดท่าเอาไปเจอบอลขมายบอลเวียดสกสูรุจิไฟใหญ่ใหญ่เยอะเต้ก็มีเวลาดึงจะบอลจะตะกับจากเนี่ยนึกก็เนี่ยตามบอลมันสกดานึกก็จะไปรวยมวยเทียบกระซูงแปะปอนโดยช่วยอุปถัมภ์บางเครือเครือเต้เต้ให้บอลจวบมือสมัติเพียบลองจวบโยมดับรายการเงี้ยเราเต้ประโยชน์มีกระซูงว่าปทอไปเจอสลับปะมวยได้ สิเพื่อดนตรีเนื้อประเทศขมายระบบแนวนิปนกายนารมสเซธาจมเรียงจะไปดาวตัวในตียังสำคัญขนงกาอบรมมนุษย์ดัมเบิสไวรกเพียบริจมร้อนเนื่องประกอบโดยเสลทอลออขนงสังกุมสลับปะกอเชียงอ้อยเนสตาบตัวโยกบานหาตรองตราบตามหลุมอ่านปิดโดนตาดัดบานใจเนจจมเรียงจะไปสายเชียงหลุมเล็กปิกบุญศาสตราในเปียเปลี่ยนประดายระบบบุเปะบรอปีสลทอลขนงการุ่นเนื้อปีสุพิสัตปีสลาวหรือเรียบรอบปีเรื่องในเตียนเซิงเซิงเฉดดาม ประตูใบเชียจะไปนี้มีนสระสำคัญอย่างน่ากอดดอยก่อนเนี่ยเชียงจำเรียงจะไปเพชรร้อนมันเซอร์มีนชีวเพียบทูเทนุเตผู้กวาดเพชรร้อนคือจิจุนปิกามีนใบจำนะหายบรรทอรุ่นในชีวเพียบควักมกควักร้อยเนื้อตามตีชนบทประเทศจานเนตไปอ่อยดังทางสอบไงนี้เนี่ยเชียงจำเรียงจะไปมีนประหารชีหกสปีเนี่ยเนื้อตูเตียงประเต การจูบจมขณีระบบปฏิจจาจะไปดองแหวนเนื้อเอกิหัตทานระบบหลุดตาประเพรมปราชวนเนื้อสกแตงขาตะแกรงนี้มันแม้นจะเพียบใจดอนหนุ่ยตีก็ปันตายคือจิกาประดุยประดังกลมเนื้อระบบสอบรสจนมวยกรมได้บานอันเชิงปูกวัดแต่งออกขณีอ้อยบานหมกจูบจมขณีเนื้อเกลียจงกรอยในชีวิตบัดอายุปูกวัดการแต่จ้าหายสกปรกการแต่ตรวจตรมเนี่ยประดังกลมเนื้ออันเชิงสลับปะกอจะไปดองแหวนหมกจูบจมขณีคือลูกซอนไปจบบทลูกทลายทา ขมายมีนสลับปะโบราณจิตรานตุ่มรุ้งก็ปันใต้มันเซอร์มีนกายกจะตกดะระหดฟอยสลับปะคลาสเตอร์บานบอร์เตจิตขางจำลองยกตัวเฟอร์จิกรรมเสร็จระบบเกติดพองหายไปตัวเต๋วิ้งก้นขมายมือจำนวนใบจิจุจัดหนึ่งสลับปะวาปทอบอร์เตเต๋วิ้งกระทะโดยเจือเหมือนเซอร์มีนเนี่ยตะปูจำพวกสลับปะโบราณขมายคือจะก้นขมายจะรำตาโดยจะจำเรียงบอร์เตสลับปะโบเตโฮโจไงนี่ยังจองรีบจอมจะไปดำใบดาหารำบอร์ขมายเอาเสียงตะกลางเวง ลูกชายมอนทารอดคือเจียซาบราสิจนเมเนะขนงจำนำซาบราสิจนจิตราเนะได้บานยกเครื่องอุปโภคบริโภคหนึ่งทาวิกามูจำนวนจูนประทิจาจะไปดองแหวงอมลองเปลี่ยนปุกวัดจูบจุมขณีลูกชายเมียนอารมอนัตอโซดอลสลับปะกอโบราณต่างนู
ដែលមានកេរ្តិ៍ឈ្មោះបោះសម្លេងក៏ប៉ុន្តែបែរជាត្រូវរស់នៅក្នុងស្ថានភាពមិនសមប្រកបលោកស្រីបន្តថាសិល្បករទាំងនេះគឺជាអ្នកជួយទ្រទ្រង់និងផ្សព្វផ្សាយវប្បធម៌ខ្មែរដូចនេះពួកគាត់គួរតែត្រូវបានទំនុកបម្រុងឲ្យបានប្រសើរជាងនេះ ខ្ញុំសូមអំពាវនាវដល់ក្មេងៗជំនាន់ក្រោយគួរតែចាប់អារម្មណ៍នាំហេតុត្រង់ស្ដាប់ចាប៉ីអីចឹងចាក៏ដូចគ្នានាងខ្ញុំក៏សូមអំពាវនាវដល់រដ្ឋាភិបាលផងដែរចាគួរតែយកចិត្តទុកដាក់ជាមួយនឹងជាពិសេសពួកគាត់ក៏ដូចជាការបណ្ដុះបណ្ដាលក្មេងៗជំនាន់ក្រោយឲ្យពួកគាត់ស្គាល់ថាអ្វីទៅជាចាប៉ីដងវែងអ្នកចម្រៀងចាប៉ីពីររូបគឺលោកតាប្រាជ្ញួននិងលោកតាគង់ណៃត្រូវបានក្រសួងវប្បធម៌និងវិចិត្រសិល្
quạt. Chấm này nhạc lắc miên cọp khăn rốt, tốt tố bàn prạc khai nâng prạc sao thu nì vót chết bì rôi đờ lạc nông mùi khai. Có bàn tay cao bà thòm ní, mình bàn cụp xa lập bạc co chập bay nụ tì. Bồ cư bộ quạt phía trả ấn, nước tay bàn to thắt nông cọp khăn mùa hà chân. Hai nơi khả nạc đài mùa hà chân mình sao chạp bà rõm nâng chập bay nụ, chi vừa phía bộ quạt có trời đòn đạp tam nụ đài. แนวนอนเปียกระทรวงวัฒนธรรมในวิจัดศิลปะโลกไทยในระดับสัตว์ช้าบัญชีทหารกระทรวงบรรดาบอกบังเจ้าศิลปะกรนามแนวนุเตบัญชีกระทรวงดังทับผู้กวาดจูประเทศปัญหาประชมมาไว้มวยโลกบัญชีทหารกระทรวงบรรดาปรุงเงยกันตายแล้วจมพัวศิลปะจะไปหายตามระยะกาดบรรโจจะไปดองเวนเชี่ยสมบัติไปเตะกับพรวัฒนธรรมอารุปัยนี้กระทรวงนึงตัวบ้านจมหนุ่ยบรรทามปีองค์การยูเนสโกเต็มใบยกมุกบรรดาบรรดาทนเทียนมนุษย์น้องวิสัยศิลปะมวยนี้ เกี่ยวกับเรื่องจุลปีกำไรในจับไปทั้งท่าเรียกจิตติกับพรมือในจับใบเตอร์การทุนเทียนมนุษย์แต่ตัวก็จะได้ต่างงานเย็นฉันคาดตีจำในดังอัลกินี้มันเป็นการมีตัวประมาณเต้เพื่อวิจัยคือติดตามการขัดข้องระหว่างมนุษย์แรงแรงพร้อมไอ้การจงรู้ระหว่างกระทรวงยื่นในจิตในจิตจมูกระหว่างรัฐบาลพร้อมลูกตาประเทศรุมปราชุนได้มีไว้80มวยภาษาเทหายนุอัมพีวินิวเอากระทรวงแปะปอนหนึ่งมหาชน ช่วยเลือกสตูสลับปะจะไปดองใบนี้ไอ้บานกงวงตัวไงอนาคตบัดสลับปะนี่บานทัดเนินหนึ่งรวมรู้เชื่อมวยชิดขมายรอบปอนชนะหมกหายได้ขมิ้นบอร์เตนะมิ้นตุมรงสลับปะนี่เลยบ่อยครั้งเปียเราเลยว่าพอละมองนะว่าพอปอนเรียกเกิดรุงเรื่องนะคือจะเกี่ยวว่าพอช้อยงมตุมรำเนี่ยจะเอาน้องตังเกิดโอเมเดนไทยและซา ปุ่มอ้อยบาดบองกูนะอ๋อลูกค้าลูกใส่สมศักดิ์ใส่เตียงอ๋อเครียดอายเยจะไปจังหวัดเลยไปถัดไปโกรบเลี้ยงชมยองจันดาราอาจิสิไรริกาปิคาตะเกา มุกระบอดำบังโซดเบียนโฮลพะมวงจิตดามก็กำปองติจูประแตงหนึ่งปัญหาได้ประชีพรอดนึกคุมเลเวสรกอสตุนไข่กำปองจ้ำจับประดามบอกบองมุกระบอตะบานโฮลพะมวงได้จีมุกระบอประปีนีระบอกอดจีบรรโตบรรโตจุ่มนวลเนี่ยประกอบมุกระบอนี้เจตบัดบ้องคือกระไรเปลือดดำไลโฮลกันแต่แฉะจ่อรีไอดำไลโซดกันแต่การขั้ว ปัญหานี้ฝืออ้อยเนี่ยสลบมวยจำนวนนอมเคลียจำนวนสลบจีโฮหายดำใบโรคพระจำนวนหมกกุดกุงกรุษาจุ่มนู้อ้อยมกระบอประไปนี้ระบอบปุกอดเนี่ยผู้มวยจำนวนบารอมทำมกระบอดำใบนี้หนึ่งอาจบัดบองติดไงคางหมกเหมือนขานประเส้นบาเหมือนมีนกาจุยอันตรากุมหนุ่มเตลูกสดสกประทะเรียกาปอดมินนี่สโนว์ไก่ดมันโฮได้จันปีพเจ้าปรอดมวยจำนวนในคุมละเว คือจีสโนว์บังฮันปีมกระบอประไปนี้ระบอบเนสโลกได้ผูกกอดบานท้ายระซาบันโตปิโดนตาระบอบปุกเกมอลสโนว์ไก่ดมบานได้เนสโลกอ่างคาปีมนทรอปลือสเตอร์แต่ครุปแต่หนู จับดามถอยจ่อมันติดมาดองมันติดมาดองในซาตาดมไหลกันแต่ทะเลจ่อคลังเนียเปลประมาณชั่งจังกรอยนี้ให้อุปกรณ์ดมบังคลักเกตตกเจ้าจำนายปรอดนอมขณีจำนาสกสีดำปรอดนภูมิประจังการมือรุกเนสไรเซจไอมีประสาทานในขนมพุ่มเนสไรปัจจบันคือมีเนภูมิประมาณ30%พนักได้นอมขณีประกอบมุกระบอดมบังโฮพะมวงนี้ เนสไรทามีเนสกจิตรานนอมขณีตระกางเงียเฟอร์ในชงายชงายปีสกกำนันพิเศษเดอร์คราวโปรเตสแตมดองเนสไรรีบรอปีมูลเฮดนอมอัยปรอดจิตรานบ๊อบบังเจ้ามุกระบอดนี้
ពីព្រោះតម្លៃសូត្របច្ចុប្បន្នកាន់តែឡើងខ្ពស់រីឯតម្លៃហូលលក់ចេញវិញគឺកាន់តែធ្លាក់ចុះ ចាពីប្រហែលឆ្នាំមុនប្រកបមុខលបនឹងបានប្រកបដោយថាជីវភាពអីធូរធារអីអញ្ចឹងបានកូនទៅរៀនអញ្ចឹងទៅហើយពីប្រហែលឆ្នាំនឹងចុះមកហូរឡើងវាចុះទៅចេះតែចុះថ្លៃសោតនឹងវាឡើងថ្លៃឡើងទៅហើយខ្ញុំត្បាញយូរយូរទៅដូចជាវាអស់តាំងកម្លាំងកាយកម្លាំងចិត្តទៀតហើយសង្ហើយភ័យព្រួយខ្លាចអត់លុយឲ្យកូនទៅរៀន ប្រភពរដាយនិយាយទៀតថាតម្លៃហូរចុះថោកគឺចាប់តាំងពីឆ្នាំ2000ប្រមាណមកអ្នកស្រីថាកាលពីមុនពួកគាត់អាចលក់ហូរក្នុងមួយក្បិនមានតម្លៃ70ដុល្លារទៅ80ដុល្លារឬស្មើប្រមាណ30,000រៀលប៉ុន្តែបច្ចុប្បន្នគឺលក់ចេញបានតម្លៃចន្លោះពី80,000រៀលទៅ16,000រៀលឬចន្លោះពី20ដុល្លារទៅ40ដុល្លារសហរដ្ឋអាមេរិកក្នុងមួយក្បិនលើពីនេះនៅពេលហូរមានតម្លៃខ្ពស់កាលនោះតម្លៃសរសៃសូត្រមានតម្លៃថោក អ្នកស្រីរំលឹកថាពេលនោះតម្លៃសរសៃសូត្រមួយដុំដែលមានទម្ងន់2គីឡូក្រាមមានតម្លៃ40ដុល្លារប៉ុន្តែបច្ចុប្បន្នឡើងថ្លៃជិត100ដុល្លារក្នុងមួយដុំមិនខុសគ្នានេះពលរដ្ឋមួយរូបទៀតអ្នកស្រីជែនថារីឲ្យដឹងថាហូលក្នុងមួយកៃមានចំនួន12ក្បិនហើយក្នុងមួយក្បិនមានចំនួន2សំពន់អ្នកស្រីបញ្ជាក់ថាក្នុងមួយកៃពួកគាត់អាចប្រើរយៈពេលពី3ទៅ4ខែចំពោះអ្នកដែលត្បាញរហ័សហើយអង្គុយត្បាញចំ ប៉ុន្តែសម្រាប់អ្នកត្បាញយឺតវិញពួកគាត់ត្រូវចំណាយពេលពី6ទៅ7ខែទៅរួញស្ត្រីរូបនេះបារម្ភថាប្រសិនបើតម្លៃនៅតែធ្លាក់ចុះបែបនេះគ្មានចំនួនក្រោយប្រហែលជាមិនបានស្គាល់មុខរបរប្រពៃណីមួយនេះទៀតទេហើយការចំណាក់ស្រុកនឹងបន្តកើតមានប៉ុន្តែអ្នកស្រីយល់ថាប្រសិនបើតម្លៃហូរចាប់ផ្ដើមឡើងខ្ពស់វិញនោះប្រជាពលរដ្ឋចំណាក់ស្រុកនឹងអាចវិលត្រឡប់មកស្រុកកំណើតវិញចាក់ជាមិនខាន ប៉ះពាល់ជីវភាពម៉ៃក្រៃព្រោះកូនចៅគេហ្នឹងដឹងជាអត់ហើយក្រៃមកស្គាល់ទេតែចាចៃតែមួយចំនួនក្រៃហ្នឹងហូភូមិប្រែចង្ក្រានគឺជាភូមិមួយដែលធ្លាប់ល្បីល្បាញកាលពីដើមមកពីព្រោះតែមុខរបរតម្បាញហូលផាមួងនេះអ្នកភូមិដែលមានកូនស្រីកម្រនៅបានចេញឆ្ងាយពីផ្ទះសម្បែងណាស់ដោយសារមានមុខរបរប្រចាំត្រកូលរបស់ពួកគាត់ប៉ុន្តែក្រោយពេលតម្លៃហូរធ្លាក់ចុះកូនស្រីរបស់អ្នកស្រុកជាច្រើនចាប់ផ្ដើមនាំគ្
ពីព្រោះវាជាផ្នែកមួយដើម្បីរក្សាអត្តសញ្ញាណរបស់ជាតិផងប៉ុន្តែអ្នកស្រីមិនសប្បាយចិត្តឡើយក្រោយពេលតម្លៃហូរធ្លាក់ចុះខ្លាំង ម្យ៉ាងអាជ្ញាធរពាក់ព័ន្ធគ្មានការដោះស្រាយជូនប្រជាពលរដ្ឋបើទោះបីជាពលរដ្ឋធ្លាប់បានស្នើសុំទៅអាជ្ញាធរមូលដ្ឋានក៏ដោយ និងអត់សុវ័យចិត្តទេលោកគ្រូពិបាកចិត្តក្នុងការធ្វើដោយថាធ្វើវាអត់បានហូបខាតហើយទៅចុះពាក់គេដោយថាកាត់មកកៃអញ្ចឹងគឺចាប់ដើមព្រួយបារម្ភក្នុងការហូដើមយមមកបញ្ចោធ្វើវិញភូមិល្វេមានភូមិចំនួន10ហើយភូមិដែលមានប្រជាពលរដ្ឋប្រកបមុខរបរតម្បាញហូបផមួងមានចំនួន4ភូមិរួមមានភូមិប្រៃចង្ក្រានភូមិប្រៃតកែភូមិល្វេលើនិងភូមិល្វេក្រោម ភូមិទាំងបួននេះបើសរុបចំនួនប្រជាពលរដ្ឋគឺមានប្រមាណ560កំពុងប្រកបមុខរបរតម្បាញហូលភមួងនេះជុំទុកទី1ឃុំល្វេលោកឈាន់ឈឿនមានប្រសាសន៍ថាចំនួនអ្នកប្រកបមុខរបរនេះពិតជាធ្លាក់ចុះប្រកបមែនលោកក៏សង្កល់ថាដោយសារបញ្ហាតម្លៃធ្លាក់ចុះធ្វើឲ្យអ្នកភូមិជាច្រើនចំណាក់ស្រុកចំណែកពលរដ្ឋមួយចំនួនដែលកំពុងប្រកបមុខរបរនេះភាគច្រើនជាមនុស្សវ័យចំណាស់និងតលមិនអាចចេញពីស្រុកកំណើតបានប៉ុណ្ណោះ លោកបញ្ជាក់ថាកន្លងមកកញ្ញាធោបានបញ្ជូនសំណើរបស់ពលរដ្ឋទៅថ្នាក់លើហើយឃើញមានមន្ត្រីគម្រោងថ្នាក់ជាតិចុះមកជួបពលរដ្ឋម្ដងប៉ុន្តែមិនមានការដោះស្រាយអ្វីឡើយជំទប់ឃុំរុកនេះសោកស្ដាយប្រសិនបើមុខរបរតម្បាញហូររបស់អ្នកស្រុកត្រូវបានបាត់បង់នោះ ពេលនេះនៃការធ្វើហូលនេះវាមានតាំងពីយូរយារណាស់មកហើយនៅក្នុងគុំល្វេនិងគុំពេជ្រក្រាននឹងចឹងបានថាបើសិនជាការដោះស្រាយនេះមិនទាន់បានទេយើងមានការសោកស្ដាយជាខ្លាំងប៉ុន្តែយើងជាបានថាសង្គមតើអរគីពលរដ្ឋយើងដែលមានចំណាស់ចំណាស់ហ្នឹងគាត់ជាចាស់ចាស់ហ្នឹងខិតខំបន្តប្រពៃណីនេះទោះបីជាមិនបានយ៉ាងណាគួរបានមានចំណែកដើម្បីបំពាត់ទុកជាអនុស្សាវរីយ៍ឬមួយក៏ជាស្នាដៃប្រពៃណីរបស់ខ្មែរយើងបន្តទៀតមុខរបរតម្ប
ីរួមស្រុកថែមទៀតផងអ្នកនាំពាក្យក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកអ៊ុំសុថាមានប្រសាសន៍នៅថ្ងៃទី31មករាថាលោកមិនទាន់ដឹងអំពីមូលហេតុនៃការធ្លាក់ចុះតម្លៃហូលនិងការកើនឡើងនៃតម្លៃសរសៃសូត្រនោះទេពីព្រោះពលរដ្ឋធ្វើឡើងជាលក្ខណៈគ្រួសារខាងក្រសួងមិនបានគ្រប់គ្រងឡើយម្យ៉ាងរឿងតម្លៃទំនិញគឺពាក់ព័ន្ធជាមួយក្រសួងពាណិជ្ជកម្មយ៉ាងនេះក្តីលោកថាប្រសិនបើមានសំណើពីពលរដ្ឋជាផ្លូវការគឺងាយស្រួលដល់ស្ថាប័នពាក់ព័ន្ធក្នុងការដោះស្រាយម្យ៉ាងពលរដ្ឋក៏បីចងក្រងគ្នាជាសមាគមពីព្រោះអាចមានប្រសិទ្ធភាពជាងការលើកឡើងដាច់ដោយឡែកពីគ្នានោះវិញប
bệnh nhân nó ở đó dùng cái để đặt sản phẩm bằng cái nào dùng cái hàng công càng nhất này cầm làm sao thật sự chúng tôi xung từ viên chỉ đại cứu những đặt sản phẩm thành trường hay xây cái nước tư quát nên thuê càng như ta lọc khăn bị nhiễm phơi nhiễm người ta không chẳng tệ vậy thì bệnh nhân thấy thế bom nhóm lên dùng một đợt sai rất thà thò mà nói meta học sốp đi chạy thà rót rượu chất độc đại chui đợt sai mà chưa bài phần ការពៀដំឡៃផលិតផលជូនកសិករសពកនឹងជួយរកទីផ្សារលក់ផលិតផលជាដើមរីឯមេត្រា63វិញចែងថារដ្ឋត្រូវយកចិត្តទុកដាក់គ្រប់គ្រងទីផ្សារជួយឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមានកម្រិតសមរម្យបន្ទាប់បីជារដ្ឋធម្មនុញ្ញចែងយ៉ាងនេះក្តីប៉ុន្តែមន្ត្រីសង្គមស៊ីវិលមួយចំនួនមើលឃើញថារាជរដ្ឋាភិបាលមិនទាន់ឆ្លើយតបទៅនឹងសេចក្តីត្រូវការជូនកសិករឬសពកទាំងនោះទេ ប្រធានមជ្ឈមណ្ឌលអប់រំប្រជាពលរដ្ឋអាមេរិកអភិវឌ្ឍន៍នឹងសន្តិភាពលោកយុងគីមអេងមើលឃើញថាស្ថាប័នរបស់រដ្ឋមានច្រើនប៉ុន្តែមិនបានយកចិត្តទុកដាក់ចំពោះមុខរបរប្រពៃណីរបស់ពលរដ្ឋឱ្យបានពេញលេញឡើយលោកបញ្ជាក់ថាមុខរបរនេះគឺមានសារៈសំខាន់ពីព្រោះវាបានបង្ហាញអំពីអត្តសញ្ញាណរបស់ជាតិនិងជាការរួមចំណែកថែរក្សាប្រពៃណីវប្បធម៌របស់ខ្មែរជាដើម ភាពផ្លែកនៃស្រុកឬភូមិមួយមួយនោះគឺជាតម្លៃវប្បធម៌មួយធំណាស់បាទហើយដែលមិនអាចកាត់ផ្ដាច់បានហើយកត្តានឹងហើយវាជាកត្តារួមចំណែកយ៉ាងសំខាន់ក្នុងការកំណត់អត្តសញ្ញាណជាតិលោកយុងគីមអេងបន្ថែមថាមុខរបរនេះគឺអាចទាក់ទាញភ្ញៀវទេសចរជាច្រើនទៀតផងប្រសិនបើរាជរដ្ឋាភិបាលអាចរៀបចំឲ្យបានត្រឹមត្រូវមានទីផ្សារលក់ដូរឲ្យបានទូលំទូលាយក្នុងតម្លៃមួយសមរម្យ ដែលជួយឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមានលក្ខណៈប្រសើរពិសេសស្វែងរកទីផ្សារនៅក្រៅប្រទេសជាដើមខ្ញុំបាទសោតសុខរតនាអាស៊ីសេរីពីខេត្តកំពង់ចាមលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ព្រឹកថ្ងៃអាទិត្យនេះចាប់តែប៉ុណ្ណេះ មុននឹងគោរពលាខ្ញុំបាទសូមអរគុណលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលគាំទ្រការផ្សាយរបស់យើងខ្ញុំខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារអាស៊ីស្រីទាំងអស់សូមជូនពរលោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារនិងញាតិសន្តានឲ្យទទួលបាននូវសុភមង្គលក្នុងគ្រួសារនិងមានសុវត្ថិភាពរាល់ការធ្វើដំណើរទាំងឡាយរបស់លោកអ្នកខ្ញុំបាទសូមជម្រាបលាតែត្រឹមនេះអរុនសួស្តី វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅប្រទេសកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្រ លោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរនិងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅ វិទ្យុស្ទឹងខៀវ FM 98.70 នៅខេត្តបាត់ដំបងនិង FM 88.30 នៅខេត្តបន្ទាយមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុកំពង់ចាម FM 99.70 MHz នៅខេត្តកំពង់ចាម ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 8 ដល់ម៉ោង 9 វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពត ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ នៅខេត្តស្វាយរៀង កំពង់ចាម និងនៅខេត្តកំពង់ធំ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ វិទ្យុសំបុកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះ ដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះ ដល់ម៉ោង 10 កន្លះ វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ
ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកនាងផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com